អ <laughs> ាមេរិកកំពុងស៊ើបអង្កេតថាតើ virus โควิด -19 មកពីមន្ទីរពេទ្យសៅទីក្រុង Wuhan មែនឬមិនមែនសហការឧបត្ថម្ភដោយក្រុមហ៊ុន Seidai Descartes ធ្វើឲ្យក ਿਹ ដ្ឋានរបស់លោកអ្នករុណៅមានសុភមង្គលនឹងតនសម័យប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump បាននិយាយនៅថ្ងៃពុទ្ធសប្តាហ៍នេះថា រដ្ឋាភិបាលរបស់លោកកម្ពុជាព្យាយាមធ្វើការកំណត់ថាតើ virus covid 19កើតចេញពីមន្ទីរពេទ្យសោតក្នុងទីក្រុងវូហានប្រទេសចិនមែនឬមិនមែនហើយរដ្ឋមន្ត្រីការបរទេសអាមេរិកលោកマイភុំភឿបាននិយាយថាទីក្រុងបេកាំងចាំបាច់ត្រូវតែធ្វើឲ្យច្បាស់ស្ដីពីអវ័យដែលពួកគេដឹង រដ្ឋមន្ត្រីពេលនេះប្រភពនៃវីរុសនេះនៅតែជាកំបាំងហើយនាយឧត្តមសេនីយ៍អាមេរិកលោកម៉ាក់មីលីជាប្រធាននៃអក្សរសាធិការចម្រុះបានវិលជិយកាលពីថ្ងៃអង្គារថារបាយការណ៍សម្ងាត់អាមេរិកបង្ហាញថាវីរុស Covid-19 ទំនងជាកើតមានឡើងដោយធម្មជាតិដែលជាការចុំតោះថាมันបានបង្កើតឡើងនៅក្នុងមន្ទីរពិសោធន៍ប្រទេសចិននោះទេប៉ុន្តែគ្មានប្រកាសប្រជានោះទេ នៅក្នុងសន្តិសិទ្ធកាសែតនៅសេតវិមានលោកដូណាត្រាំត្រូវបានកេះសួរអំពីសេចក្តីរីការស្ដីពីវិរុសកិច្ចចាញ់ពីមន្ត្រីពិសោធន៍ទីក្រុងវូហានហើយលោកបានមានប្រសាសន៍ថាលោកបានដឹងអំពីពួកវានិងដឹងថាជាងកំពុងតែធ្វើការពីនិតយ៉ាងម៉ត់ចត់អំពីស្ថានភាពដ៏អាក្រក់ដែលបានកើតមានឡើងនេះសហការឧបត្ថម្ភដោយក្រុមហ៊ុនសែងអាយដេកកដេស្ម ផ្អែកតាមឋានរបស់លោកអ្នកនោះនៅមានសុភមង្គលនឹងទាន់សម័យ